នៅបាត់ដំបងស្គាល់ច្រើនស្គាល់ខ្លាញ់ស្គាល់មិត្តភក្តិស្គាល់មនុស្សច្រើននៅបាត់ដំបងហើយខ្ញុំចូលចិត្តដើរលេងនៅភ្នំបណ្ណានហើយភ្នំសំពៅមានទេសភាពធម្មជាតិស្អាតណាស់នៅបាត់ដំបង ជម្រាបសួរលោកគ្រូសុខសบายបាទសុខសบายជួយអ្នកគ្រូសុខសบายដែរអូលោកគ្រូនិយាយខ្មែរល្អសូមណែនាំខ្លួនបានទេលោកគ្រូចា៎ជម្រាបសួរទាំងអស់គ្នាខ្ញុំឈ្មោះសាមខ្ញុំមកពីអាមេរិករត់ អូឈ្មោះអីគេវិទ្យាល័យហ្នឹងវិទ្យាល័យណេតយ៉ងអូវិទ្យាល័យណេតយ៉ងបាត់ដំបងណាអូពេលលោកគ្រូទៅបង្រៀននិយាយខ្មែរអត់លោកគ្រូនិយាយអង់គ្លេសហើយនិយាយខ្មែរបើនិយាយបើខ្ញុំនិយាយអង់គ្លេសក៏ ក្នុងថ្នាក់រៀនមួយមានសិស្សពូកែអាមានសិស្សខ្លះទៀតអត់សូវចេះចាអត់សូវចេះនិយាយទេណាលោកគ្រូទៅបង្រៀនបាទអញ្ចឹងហើយខ្ញុំបង្រៀនគេចាអរគុណលោកគ្រូលោកគ្រូនៅកម្ពុជាលោកគ្រូធ្លាប់ទៅខេត្តណាខ្លះលោកគ្រូខេត្តព្រំពេញខេត្តតាកែវបាត់ដំបងប៉ៃលិនបន្ទាយមានជ័យសៀមរាបចាកំពង់ចាមអឺ ឯកោរងអកំពង់សោមកំពង់សោមណោះលោកគ្រូចូលចិត្តខេត្តណាជាងគេបាត់ដំបងខេត្តអីលោកគ្រូចូលចិត្តបាត់ដំបងស្គាល់ច្រើនស្គាល់ខ្លាញ់ស្គាល់មិត្តភក្តិស្គាល់មនុស្សច្រើននៅបាត់ដំបងហើយខ្ញុំចូលចិត្តដើរលេងនៅភ្នំបណ្ណានហើយភ្នំសំពៅមានទេសភាពធម្មជាតិស្អាតណាស់នៅបាត់ដំបងអូហើយនៅបាត់ដំបងមានម្ហូបអីគេខ្លះដែរលោកគ្រូចូលចិត្តញ៉ាំនៅបាត់ដំបងបាទនំបញ្ចុកស្មាក់រី ខ្ញុំសុំខ្ញុំចូលចិត្តស្លាឆ្ងាញ់ជាងគេហើយម្ហូបមួយអាហារមួយដល់ខ្ញុំអត់ដល់ថុញខ្ញុំញ៉ាំរងឯនៅសាលារៀនបាយសាច់ជ្រូកបាយសាច់ជ្រូកក៏បាយសាច់ជ្រូកក៏នៅអាមេរិកមានអត់អាមេរិកមានអត់អត់សមមានបាយមានសាច់ជ្រូកមិនតែអត់ជុំគេគ្នាទេអូចឹងញ៉ាំបាយសាច់ជ្រូកបាទជាមួយជ្រូក អាបាទជាមួយជ្រក់មួយទឹកត្រកកកងទឹកត្រកកកងហើយតាក់តាក់ស៊ីអ៊ូដែលខ្ញុំតាក់ទាំងអស់នៅលើចាចូលចិត្តបាយសាច់ជ្រូកច្រើនជាងគេចាលោកគ្រូហើយលោកគ្រូពេលលោកគ្រូមកកម្ពុជាហ្នឹងអ្វីដែលលោកគ្រូចូលចិត្តជាងគេហើយចងចាំជាងគេនៅកម្ពុជាលោកគ្រូអឺហ្មការនិយាយមួយជំនឿចិត្តអូបាទការនិយាយមួយគេការនិយាយជំនឿចិត្តខ្មែរមិនដឹងហ្នឹងហើយបាទជំនឿចិត្តខ្មែរ อันนี้อภิมีอนุสาวรีย์อคลาปีคมิงคมิงแต่ซาเนอร์สรอกอเมริกสรอกขมายมีตั้งปีตัวมีอนุสาวรีย์ของคณีขึ้นสบายจัดสลับเกมีเรื่องอคลาปีเกจีคมิงโอ้นั่งจำจริงเกบ้าเจ้าเป็นลูกครูในปัตตบองนั่งเป้อัตเตอร์ปรีนนะลูกครูโจจัดไต่ไหนเต้าหังยำไอ អត់មករៀនហើយយំតាលេងដូចយំបានញ៉ៃពីមុនៅភ្នំបណ្ណានហ្នឹងហើយហើយភ្នំសំពៅមើលបជិវជិះពីភ្នំបាទល្អដែរហើយលើពីនេះទៀតតែមករឿងនៅ មានន័យថាគេរូរីយរូរីយខ្លាំងមែនតើហើយទោះបីជាប្រហែលវិញអត់ស្គាល់គ្នាគេអញ្ចឹងខ្ញុំចប់តែគេញ៉ាំមួយគេផឹកស៊ីមួយគេអញ្ចឹងអូលោកគ្រូផឹកស៊ីដែរអ៎បាទចាតិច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 ណាស់ណាមានសបាយអូទៅធ្លាប់ទៅរៀបការខ្មែរអត់ទៅចូលរួមរៀបការខ្មែរអត់កាប់ពិតខ្ញុំមានបទពិសោធន៍ជា កូនកំដរក្នុងអ្នកកំដរណាចាអ្នកកំដរអ្នកកំដរក្នុងការខ្មែរមួយបាទសบายណាចូលចិត្តហើយចូលចិត្តចូលចិត្តអីគេជាងគេពេលនៅរៀបការសំលៀកបំពាក់ប្របៃណីខ្មែរចាស់អើណោះស្លៀកស្លៀកក្បិនចាស់ពាក់អាវប្របៃណីស្អាតហើយដូចហៅអាវបាយដងដូចបាយដងដូចបាយដងហើយច្រើនជាងនៅអាមេរិកច្រើនជាងនៅអាមេរិកមានសំលៀកបំពាក់តែមួយអូកូនកំឡោះតែមួយទេ ខ្ញុំបានមានប៉ុន្តែអត់សូវពូកែរួមខ្មែរទេ
bạn ta bàn rom nó chà bàn rom khmai đai nà chà wow chăng lục kru chăng nị dây ấy tiệt ọt tới căn video chà tới căn kê bạn chúng chúng pau đal jun borte mọc sọ khmai hay khom rien phi sa khmai tại sao tách tô mùi chung dịch khmai ban hay lư vai đọc kê trong prap bụi nhường sẽ đọc kê ban chấp bác Ồ, ạ con lực rừng Ạ con lực rừng Chà, lê hai Bye bye